ថាតអក្សរអីតតាជូជូអីជូទូអូខេពោអីទៀតពោអីហ្នឹងឃីវឃីវតាអូយបាក់បាលតាទៀតបាក់បាលអីណាំអក្សរចូលចូលអីចូលជ្រូកហើយណៅចិត្តហើយណៅណៅណៅផាត់ទៅហើយយ៉ាយ៉ាបាយបាយលោកសុនយកពូអីពូផ្លែពូនឹងមែនបាទអូខេអនុសាពីទៀតថាទៅហើយអូយអូយចាប់ដើមអូយដើមអពូចអឺអឺចាប់ដើមពូចឈប
ពួកអីកូនជួបពួកអីទៀតម៉ាអឺ